យើងមិនញ៉ាំងខ្លួនឯងឲ្យទៅខឹងស្អប់អ្នកដតីគុំគួនអ្នកដតីមិនបង្កនៅពេលវេលាវាសុកពុនពេកទៅហើយញាតិញោមសុកក្រៃលែងណាស់ញាតិញោមមើលមិនចាំបាច់ទៅបែបន់បួងសួងសុំសេចក្តីសុខពីព្រះអតិទេពទេវតាឯណាត្រឹមតែខ្លួនឯងអាចរស់នៅជាមួយនឹងខ្លួនឯងហើយសុខជាមួយនឹងខ្លួនឯងហើយអូក្រៃលែងណាស់ញាតិញោមហើយតែយើងទៅបន់ពីណាបានសុខបើក្រៅពីអាផ្លូវចិត្តនៃការព្រមទទួលយកនៅរឿងរ៉ាវនៃជីវិតរបស់ខ្លួនឯងហ្នឹងឲ្យចាំតែបៀតបៀនអ្នកណាកើតមកត្រឹមតែមានកូនមិនល្អហ្នឹងវាកើតទុកប៉ុណ្្នឹងហើយមែនមែនញាតិញោមហើយត្រឹមតែយើងបង្កើតសត្រូវជុំវិញខ្លួនណាពេលខ្លះណាត្រឹមតែខ្លួនឯងម្នាក់ល្ងងណាមិនចេះមិនយល់មិនដឹងពីហេតុផលហ្នឹងណាវាវាវាជាសត្រូវក្រៃលែងហើយស្រាប់តែយើងល្ងងអត់មានបញ្ញាស្រាប់តែទៅសាងសត្រូវជុំវិញខ្លួនតើជារឿងឆ្លាតឬមួយក៏ជារឿងល្ងងឈ្មោះថាសាងសេចក្តីទុកខ្លួនឯងបៀតបៀនខ្លួនឯងក្រៃលែងញាតិញោមមើលទៅទីណាក៏គេចង់វាយចង់កាប់ចង់ចាក់ចង់បែកជើងចង់បៀតបៀននោះជីវិតរស់នៅអញ្ចឹងសិតតែឲ្យសិតតែសត្រូវអញ្ចឹងតើសុខមានអត់ញាតិញោមសុខមានអត់ធ្វើបុណ្យដាក់បាយវេស្ដែកមកគូឬក៏ធ្វើបុណ្យធំបណ្ណាក៏ដោយតែបើមិនផ្ដើមសម្អាតពីចិត្តចងគំនុំគុំគួនបៀតបៀនអ្នកដតីនឹងទេណាអូញាតិញោមហើយពីវរិយនៅតែមានជាប្រកបឃើញទេអ្នកខ្លះមានលុយមានកាក់មានតែសបោសត្រូវណារោស៊ីឯងពងឡើងឡើងអាណាមកបែងជើងឯងបាត់រឿងហ្នឹងវាត្រូវដឹងចឹងតែសុតកើតពីណាជីវិតដែលរស់នៅជួបណាសេចក្តីទុក្ខលំបាកគ្រប់បែបយ៉ាងវាបានមកពីណាវាបានចេញពីយើងជាអ្នកសាងដោយខ្លួនឯងប្រព្រឹត្តដោយខ្លួនឯងនៅក្នុងកាលកាលមុនដូច្នេះធម្មជាតិនៃផលរបស់កម្មនេះគឺវាសុក្រិតខ្លាំងណាស់នៅពេលណាដែលវាមានឱកាសមានកម្លាំងត្រូវហុចផលហើយអ្នកត្រូវតែទទួលហើយកុំទោសចិត្តថាអូជីវិតខ្ញុំមិនក៏រងសេចក្តីទុក្ខម៉េះថាសេចក្តីទុក្ខគ្រប់យ៉ាងដែលវាកើតឡើងនៅក្នុងជីវិតរបស់យើងបានកូនមិនល្អបានប្តីមិនល្អជួបរឿងអាក្រក់រឿងមិនជាទីពេញចិត្តអីផ្សេងផ្សេងវាកើតចេញពីផលពោលគឺការធ្លាប់ប្រព្រឹត្តនៅអំពើអកុសលអំពើអាក្រក់ក្នុងកាលមុននឹងឯងអត់មាននរណាអាចគេចផុតពីដំណើរច្បាប់នៃធម្មជាតិនេះបានទេនៅពេលណាដែលអ្នករស់នៅក្នុងស្ថានភាពនៃសហគមន៍មួយប្រទេសមួយច្បាប់របស់ប្រទេសរបស់ខ្លួនវាអាចនឹងលៀងវាអាចនឹងឃ្លៀងនឹងឃ្លងដោយប្រការៈណាមួយប៉ុន្តែដំណើរនៃធម្មជាតិនេះគ្មាននរណាអាចចូលទៅកែប្រែហើយមិនអាចគេចផុតពីវិបាករបស់កម្មដែលអ្នកបានសាងនឹងបានទេអ្នកសាងកុសលក្តីអ្នកសាងអកុសលក្តីកម្មទាំងអស់នោះគឺមានមកជារបស់ខ្លួនដោយមិនអាចរារាំងថាខ្ញុំសូមបដិសេធអាត្មាធ្លាប់លើកឡើងជាឧទាហរណ៍ថានៅពេលណាដែលយើងឲ្យរបស់របរណាមួយទៅកាន់មនុស្សនៅជុំវិញខ្លួនអ្នកនោះឯងឬក៏យើងផ្ទាល់ក្តីអាចបដិសេធនៅក្នុងការមិនទទួលនៅអំណោយពីបុគ្គលណាមួយប៉ុន្តែវិបាកគឺផលនៃកម្មដែលអ្នកបានសាងនៅក្នុងកាលមុនហើយអ្នកមិនអាចបដិសេធឬរារាំងឬមួយក៏អ្នកមានគំនិតទៅរកវិធីសាស្ត្រដើម្បីឲ្យឆ្ងាយចេញពីផលរបស់កម្មគឺមិនមានឡើយអ្នកណាមួយដែលពោលថាបើអ្នកធ្វើតាមខ្ញុំបែបនេះបែបនេះបែបនេះអ្នកនឹងរួចពីគ្រោះរបស់កម្មនេះគឺជាអ្នកដែលមិនយល់ដឹងពីដំណើរនៃធម្មជាតិនេះឯងនៅពេលណាដែលអ្នកបានសិក្សាពីដំណើរច្បាប់ធម្មជាតិពិតប្រាកដអ្នកនឹងឃើញច្បាស់ថាជីវិតរបស់អ្នកគឺប្រព្រឹត្តទៅតាមកម្មសំដូចព្រះមានព្រះភិក្ខព្រះអង្គសម្ដែងថាកម្មមុណាវត្តតិលោកោកម្មមុណាវត្តតិលោកោហ្នឹងគឺមានន័យថាដំណើរនៃសត្វទាំងឡាយហ្នឹងគឺប្រព្រឹត្តទៅតាមអំណាចកម្មដែលខ្លួនឯងបានសាងហ្នឹងណា